សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាអបអរសាទរកូនខ្មែរកាត់បារាំងដែលបានបង្ហាញម៉ូដប្រពៃណីរបស់ខ្មែរលើឆាកអន្តរជាតិប្រិយមិត្តមួយចំនួនច្បាស់ជាជ្រាបរួចមកហើយថាអ្នកច្នៃម៉ូដលោករីមីហ៊ូបានដឹកនាំអ្នកបង្ហាញម៉ូដវ័យក្មេងជាច្រើនជាពិសេសគឺកូនខ្មែរកាត់បារាំងកញ្ញាម៉ារីនីហៅម៉ាយ៉ានៅសហរដ្ឋអាមេរិកដើម្បីបង្ហាញម៉ូដកម្រិតអន្តរជាតិដោយលោកបាននាំយកនោះសម្លៀកបំពាក់គ្រឿងអលង្ការលម្អប្រមាណជា9ឈុតជាផលិតផលច្នៃពីសូត្រខ្មែរដើម្បីយកទៅដើរបង្ហាញម៉ូដនៅឯរដ្ឋតិចសាសដែលមានការចូលរួមពីសំណាក់អ្នកបង្ហាញម៉ូដនិងអ្នកច្នៃម៉ូដមកពី5ប្រទេសចូលរួមមានប្រទេសឥណ្ឌាឌូបៃប៉ាគីស្ថានសហរដ្ឋអាមេរិកនិងកម្ពុជាដោយកូនខ្មែរកាត់បារាំងកញ្ញាម៉ារីនីវ័យ16ឆ្នាំបានដើរបង្ហាញនៅឈុតប្រពៃណីរបស់ខ្មែរដែលមានមកុដអប្សរាច្នៃលាយជាមួយនឹងរូបរាត្រីបែបទំនើបធ្វើឲ្យមហាជនជាច្រើនបានសម្ដែងការកោតសរសើរជាខ្លាំងចំពោះលោករីមីហួរបានចំណាយពេលវេលាថវិកាដើម្បីកែច្នៃឈុតដែលមានសោភ័ណភាពនិងទាក់ទាញបែបនេះចាគឺពិតជាប្លែកហើយនិងស្រស់ស្អាតមែនទែនចាគឺថាកូនខ្មែរកាត់បារាំងកញ្ញាម៉ារីនីចាគឺគាត់បានក្រងនៅឈុតសម្លៀកបំពាក់ដែលច្នៃដោយលោករីមីហួរចាគឺពិតជាស្រស់ស្អាតមែនទែនចាគឺយើងមើលឃើញថាមកុដគឺច្នៃបែបលក្ខណៈអប្សរាខ្មែរយើងចាហើយនឹងលាយឡំជាមួយនឹងរូបរាត្រីបែបសម័យទំនើបនេះចាមើលទៅពិតជាប្លែកមែនទែនហើយក៏ស្រស់ស្អាតធ្វើឲ្យមានការកោតសរសើរជាច្រើនពីសំណាក់ទស្សនិកជនក៏ដូចជាបងប្អូនខ្មែរយើងចាគឺពិតជាមានមោទនភាពមែនទែនចាដែលខ្មែរយើងបានបង្ហាញមុខនៅលើឆាកអន្តរជាតិជាច្រើនចាដូចជាពេលនេះអញ្ចឹងចាគឺនៅរដ្ឋតិចសាសសហរដ្ឋអាមេរិកដែលមានការចូលរួមពីសំណាក់ប្រទេសឯទៀតគឺចំនួន5ចាគឺរួមទាំងកម្ពុជាយើងផងហើយនឹងឥណ្ឌាឌូបៃប៉ាគីស្ថានសហរដ្ឋអាមេរិកចាគឺខ្មែរយើងពិតជាមិនធម្មតានោះទេចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗផ្សាយជាបន្តទៀតចាសូមអរគុណសូមជម្រាបលា